តោះសូមរីករាយទស្សនាសាច់រឿងកំ្លែងខ្លីមួយរឿងដែលមានចំណងជើងថាស្រឡាញ់ឪពេករីករាយទស្សនាដូចតទៅអូនក្រាក់ទេអូនក្រៅមកទេអើបាក់អត់នោះដាក់នេះមកអូនអើអើស្វាក់សិនមកអើបាក់អើងៀអូយអើអើអើឯងអូនឯងទៅខាងនោះហ៎បងមកឯងអត់គួយឯងគួយចោះអត់អើអើអើមកទេអើជើងឡើងតិចល្អងនេះមួយដៃគាត់អីឡើងស្លេចអស់មកឯងមកអើតែចង់ភាសាអីក្របមុខអើអើយអាចារ្យមកលើអើអីហៅរកអាចារ្យធ្វើអីបងនេះតាអាចារ្យគាត់មកហើយបងបាទបាទអូយមិនហើយអើខ្ញុំធន់បងអើបងឯងមិនអត់មាត់មួយម៉ាត់ទេចុះហាមាត់ធំជំនាបសួរតាអាចារ្យអាបរិយតែក្មួយគួយអញ្ចឹងអ៊ំអ៊ំជិញគួយអ៊ំជិញគួយអ៊ំបានណាបានណាទៅខ្វាងកែបមួយគ្នាទៀតវ៉េអត់ដឹងរបស់អ៊ំអើយជួយមើលឪខ្ញុំមកទីតាំងស្មារតីតាតាក់ស៊ីអើទោះបីឪឯងឪក្មេងទៀតប៉ុន្តែខ្ញុំរន្ធត់ចិត្តណាស់ឪកុំធ្វើចឹងអីឡាកូននេះអើនេះកូនភាសាកូនភាសាស្រីអើកូនតាខ្ញុំអើអើតាអើឯងខំងើបមកទៅអីឪឪមិនតន់ស្លាប់ទេជើងឡើងស្អុយតបងតាក់ស៊ីអើយខ្ញុំនៅណាស្នេហ៍ពួកខ្ញុំនៅណាអុកតយអើអើស្គាល់ខ្ញុំអត់អើអើអីណាឯងមានឯងណាឯងស្លាប់យូរហើយម៉ែស្លាប់យូរម៉ែស្លាប់យូរហើយអើកុំវិញឲ្យកុំកុំជួយគាត់ខ្ញុំមកគេគាត់ឈឺច្រើនយូរវិញអើយយាយតយអើយយាយតយអាណិតឪខ្ញុំជំនួសម៉ែខ្ញុំមកគ្រាទៅអីអាចឹងក៏បានដែរអូបានហើយអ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 ើយកាន់ស្មាតែអូយអូយអើយស្លាប់ហើយមិនអើយមែមីចូលតាមកទៅឲ្យបានសក់ណាការតាក់ស៊ីងាប់បាត់អើយអើយបងឯងស្លាប់ហើយមានផ្ដាំមួយម៉ាត់ទេអីខ្ញុំសមាគាត់ស្ងាប់អើយបងឯងស្មាគាត់គេក៏ដូចតាមន់អើយជុំខ្ញុំប្រាប់ទៅជាដល់ចកបងពីកាលជួយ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 គ្នាអើយស្លាប់មួយទាំងពូថាអើយស្ងាប់អើយធ្វើចេះស្លាប់ចេះអើយតាតាស៊ីអើយបានអាណារំបត់ហុយហុយនៅពេលចូលឆ្នាំមួយខ្ញុំទៀតអើយអើយអើយប្រុសគាត់អីធ្វើដូចមែនតើម៉េចអីគាត់ស្លាប់ហើយគាត់ស្លាប់ស្លាប់ធ្វើដូចមែនតើម៉េចហើយឲ្យខ្ញុំអាចារ្យខ្មោចចាស់អើយអោវាយធ្វើដូចមែនតើម៉េចកាន់កាន់ណាគ្រប់គ្រប់អីចុះបងឯងនិយាយអូនឯងនិយាយចឹងគ្រប់ទឹកមុខប្តីខ្ញុំរើស្អីស្អីឯងបងឥឡូវចេះអ៊ំខ្ញុំសុំស្មូនក៏បាត់បាត់ពេកឥឡូវចេះណាអឺសាប់ឪពុកខ្ញុំឥឡូវខ្ញុំចង់រៀបចំបូជាពីថ្ងៃទៀតនឹងបោជាខ្ញុំអេបោជាបោជានឹងស្អីពូដតអេព្រះហើយព្រះអើយចិត្តមើលអើយអើយស្លាប់ភ្លាមគេចង់យកឲ្យតែដតភ្លាមអើយអត់មានទៅតែដតទេអញបងឯងបងតែស្លាប់ធ្វើតែបោជាអត់ទេអត់ទេអូនឯងស្លាប់បងទោះបីយ៉ាងណាក៏ខ្ញុំបងថ្លៃអូនឯងដែរឥឡូវទោះសាច់បកាតគេនិយាយគ្នាពុនពុននៅស្គៀមហួសពេកចង់យកឲ្យទឹកដុតវាហួសពេកបងអត់ទេអូនឯងតែស្គៀមទុកឲ្យបងប្អូនបងចំណែកនិយាយគ្នាខ្ញុំសុំខ្ញុំខ្ញុំបាននិយាយមួយពុកហើយចាស់ទៅគាត់ឲ្យបោជាគាត់ចង់ទុកសពទេគាត់ប្រាប់ចឹងអត់ទេអូនឯងស្ដាប់បងឪយើងគាត់ស្អប់ណាស់ភ្លើងនិយាយតែប៉ះភ្លើងទៅលាកអូយជុំស្រែកបិញ្ចឹងគាត់អត់ជួយចិត្តភ្លើងទេហើយណាមួយខ្ញុំឲ្យយោបល់អូនឯងគិតមើលដុតចង់ដុតតែឆេះមកក្តៅរោរៀនខ្លេះខ្លោយអាក្រក់ណាស់ប៉ះតែដុតឆេះអស់មិនអីអូនប៉ះតែសល់ជើងមកកណាត់រត់ពេញទៀ
អឺត្រូវហើយមីនាងត្រូវហើយការការទៅរំបត់អាហុយហុយចូលឆ្នាំមួយអមណាតានោះទៅហុយហុយហុយអញចូលចិត្តបត់ហ្នឹងអានេះតាតាឯងគួរអាចារ្យខ្មោចខ្ញុំអាចារ្យខ្មោចទាំងអស់គ្នាស្ដាប់ខ្ញុំមកខ្ញុំធ្វើអាចារ្យខ្មោចរាប់ឆ្នាំជីដូនជីតាតាកាលណាខ្មោចឆ្លាប់ហើយគេត្រូវតែដុតមិនមែនកប់តាកាលណាយូរទៅសាកសពរលួយស្អុយមានតកៅមានទុំចាក់ខ្ញុំនិយាយមកបងខ្ញុំឥឡូវបងតែស្នាពុកដូចគ្នាទៅងៀមសិនខ្ញុំសុំដុតហើយខ្ញុំអត់កប់ទេបើឯងមើលកប់ហ៎ដែលលឺគេនិយាយទុំរកខ្មោចអត់អើឥឡូវចង់ឲ្យសពពុកនឹងស្អុយឬក៏ឈ្ងុយអូនអត់ទេឈ្ងុយដុតបងសុំកាត់ប្រសាសអូនឯងថាទុំរកមិនបងចាក់ប៊ីតុងចាក់អីគ្រប់ការពៀមមិនអស់ចាក់សាបអូនណាចាក់សាបចាក់ឲ្យមកខ្ញុំទៅតែដុតខ្ញុំអត់កាប់ទេខ្ញុំទៅដុតដុតប្របាក់ណាស់អូនដុតឈ្ងៀមពេញហ្នឹងដុតឈ្ងៀមពេញហ្នឹងអត់ទេខ្ញុំមានមេទេណែមេឡើយសិនមានកំជួចមេអត់ចាំកំជួចឈូបងអត់សុខចិត្តទេបងឯងបងឯងមានសិតបើដុតណាអត់បានដូចយើងកប់ទេកប់ទេបងឯងចាំឲ្យខ្ញុំកោនដែរខ្ញុំចាំខ្ញុំអត់កប់ទេហេតុផលបងមានណាពេលយើងកប់ទៅយើងពូនភ្នោយើងបានទៅឆេងមេយើងបានទៅស្វាយគប់យើងឃើញភ្នោរហូតអូនឯងដុតឆេះអស់អាលីងសោះនៅសារភ្នោហ្នឹងហើយអញឃើញគេទៅផឹកលើភ្នោហ្នឹងអាខាតញ៉ែគ្នានឹងភ្នោបោះស្រោមចោះក្បែរភ្នោទៀតអាចស្រាលបងដាក់ប្លាដាក់ប្លាដាក់ប្លាអូយ៉ាអាអញឃើញបោះទៅលើប្លាហ្នឹងចឹងបងទិញមីនដាក់4 10គ្រាប់អត់ទេខ្ញុំដុតខ្ញុំមិនឲ្យអមដុតអត់ទេខ្ញុំអត់ទេអូខ្ញុំខ្ញុំបងអរខ្ញុំអរខ្ញុំដុតអញដុតខ្ញុំអត់កប់ទេខ្ញុំអត់ឲ្យខ្ញុំខ្ញុំខ្ញុំបោះកូនបើកប់អញបងអីហេថាកប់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 ហ្នឹងហើយកប់ដុតកប់ដុតកប់ហេលោកអាចារ្យឈប់ស្ដាប់ខ្ញុំសិនតែស្ដាប់ខ្ញុំណាឥឡូវបច្ចេកគ្នាម៉ងម៉ងវាមិនដាច់ទេខ្ញុំទៅយកกระดาษចាប់ឆ្នោតអាណាចាប់បានល្អអាហ្នឹងដុតឲ្យកប់ប្លឹងហ៎អើចាប់ចោលកបាត់ហើយចាប់ហើយតែខ្ញុំតែប្លុកអើអាជាកំហុសមកពីអើកំហុសមកពីអើស្លាប់ទៅប្រំប្រាំមុនកប់ឲ្យដុតឈប់ចុះមើលអាលួយអាក្រក់មើលណាពុកអើពុកតែមុខផោព្រុលអើយគាត់ណាស្អីគេអមគេនឹងយាយចាប់ម្បាត់ចាប់ឆ្នោតហ្នឹងយាយអីយាយក្លុកអត់ទៅក្លុកអីណាបងទៅចាប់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 មិនឥឡូវចាប់មិនចាប់បើអ្នកណាគេហៅថាណូអាហ្នឹងអត់ល្អបើចេះនឹងល្អតាគេតាមគេចេះចេះចេះកប់បាច់ចេះបាច់ចេះកប់បាច់ចេះគឺមានចិត្តសម្រេចបាច់ចេះមានសិទ្ធិសម្រេចណាមុនបងឲ្យឲ្យបាត់ដុតទៅអើឲ្យចាប់បានណូអើចាប់តាថាតែចេះបាត់ដុតណាបងរាវបងរាវខ្ញុំចាប់សងសម្រេចបងរាវបាត់ដុតណាបងងាប់ហើយយាយតែថ្វាយកុំឯងដល់បាច់កុំឯងយាយតយនោះយាយណាចេះណូអើបងចាប់មកមានសិតជ្រើសចាំបងឯងមិនទៅនោះបងឯងកាត់បងប្រយ័ត្នបងប្រយ័ត្នប្រយ័ត្នកាត់ឲ្យស្លាប់ប្លឹងឲ្យអើយមកកុំឲ្យកុំឲ្យចាប់បាននោះចាប់បានចេះអូនណាឲ្យឯងបានខប់ហ៎បងចាប់ឯងជ្រើមើលយីមិនចាប់ព្រះរះទៅខាងនេះទេមិនទៅចាប់ឯងក្នុងខ្ញុំខ្ញុំត្រឡប់ចាប់អាជ្រើបានដុតមកចាប់បងមកចៃមកឯងបងអត់បងមកចៃបងមានជើងបងមានជើងអត់មានជើងដែរបងមកខ្ញុំមិនចូលរួមខ្ញុំចង់យកពុកទៅដុតខ្ញុំអត់ក្រប់ទេតាតាមិនដឹងទេខ្ញុំក៏ចង់ឲ្យអើដុតដែរខ្ញុំនៅមើលដុតឲ្យបាត់ឲ្យឈ្ងាមវិញណាក៏ប៉ះស្អុយឥឡូវលួយខ្ញុំអត់ដឹងណាខ្ញុំចង់ដុតឲ្យឲ្យឈ្ងុយបងឯងនេះអើអូនឯងស្រាប់បងនិយាយប្រហែលតាយកទៅបងពេលកប់ទៅឡើងហៅព្រុលចាច់ទឹកអើយតាតាតាយកទៅកប់ចឹងល្អឯងដុតទៅមិញខ្ញុំធ្លាប់ដុតហើយការប្តីខ្ញុំមកខ្ញុំដុតទៅសល់ជើងមួយចាហៀងណាអើតាកប់ល្អចឹងមកមកលើកបាទបងឯងជួយស្រាយគាត់បងឯងមានប៉ុណ្ណានេះជួយលើកចាក់ទូ
anh tự tiêu hai ấy ta. Anh đâu phật ban phi bọn cho nam thiết bằng ngộp. Anh chưa thế. Thế anh nè. Mà vậy ta. Anh tự mưu bếp nâng. Mày ơi. Chúng anh ấy ra cả lá lít. Chạy cái này phật phong á. Phật tại anh. Chầm cháy ra. Ra cái rác à. Ây. Anh tự bếp nâng mày anh ấy. Anh tự bếp phật mình nâng mày ơi. Bếp thầy tham mày. Bếp thầy chạy. Miền mũ ớt bẹ. Ất chư ai linh. Ất thế. Ất miền thầm. Ất linh. Miền mũ ớt bẹ. Ngùng à. Ôi à bà cá chơi. Bẹ tớ ấy. Hả? Anh rơ mục tục tật ta. À kích chút chơn ta. Dù màu bà cá chơi á. À chá miền bẹ nè. Phật xa ra nè ná. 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 โอ้กระปูวิทย์ทำดำถนัดปูอ้อยไอ้ตอนนี้นะไอ้เพื่อนสว่างไอ้จ้องมองมาอย่างร้องโลดมองผักสระกระปูเชิงเก๊ผักเลยยุนห้อมันกระปูอ่ะเนี่ยผักเนยขมายห้อดาลามเลยจ้ะผักสีเลยสระปัญญาตักใส่กินเลยสวยมวยมึงสู้ท่าให้ไอ้มีนมนุษย์สลับกับจองตุงสอจองตุงซอนั่งดูทางด้วยไอ้ชั่วหามไอ้จังไงจองตุงนั่งกอดเคยตุงมาเอาหน่อยจังเกิดแต่บอลไอ้ดำนางไอ้ขมอยงบจองตุงซอนั่งตีโฮจอมไหมฮะคุมตึ๊กตึ๊กวิ่งมัดจับบ่ไอ้นั่นนั่งอันใหญ่ใหญ่มันสู้งงนักแอร์งงอาเจ้วิวตีโฮใช่งบแม่นะสดับอันมาหายบ้านชิคกี้สลับให้กับจองตุงซอดอยซาเกิดคลาดตุงซอทะเลดอกใดจังเกิดจองมาจบกระเดินได้anh chưa được về cho anh vô anh xua anh vinh cái chi mà tao hết anh ban cái đạn đây đạn kia mua đạn đây căn cái khai mua mà tao cái tục cho cốt à tao nấm cái khai là bốn cái ba ban cái mua cái trâu anh giờ liêu chẳng mất phật sĩ lối như vậy nhá tại miền đó miền đó ông anh như phật sĩ ọ miền đó ông anh như phật cho môi bông thông tô tai của bên na cái đâu cho ông anh chôn tôi có miền nam trên mờ một cái ôn bài một chân được không ông mấy còn ông mấy sao mà lẽ của mình sao mấy anh cột cao là bê nhà nè ôi rồi anh làm cái lá bùi hết nè bình mong anh thợ tư ơi thợ tư anh khơi hôm dương à lơ sờ lạc khơi dương sang ngặt thôi miền nam thật cho môi đây à miền nam bà nè thật một dương ngọ bà ấy à ngọ ấy nơi sao ta dương nó ngay bệnh nè tí chả anh ngọt mùi chết đấy đấy tí tiết đấy mình biết thế anh bước bê thạ khuyên thả lâm phong đấy ồ anh ấy đạm nê luôn anh đây thạ khuyên thả lâm phong đấy mà cho rùm trí ồ ấy anh tới cho tao quái nữa kìa tao tay ê bùa ai chong mát lôi phạc anh chong ý lôi ý mà chong mát mẹ đi không bỏ lửa bê chong mát này công thư phân đề sơ đó anh anh bưng anh mùi phải có mót á anh chẳng bưng phụ ai thì có phân ở anh vô ôi trời anh mình tới thiệt mà không bao tê ý chấp mình vô ai mà đây áo na chê anh dây trăng anh nhặt ở anh na anh cho cặp xoay ở lề lùi tê anh chẳng nhau mà bầu chia đôi phương ý anh nhặt ở cặp hai anh thật quá ba ngọt tê tê anh đi việc không máu hết đập bây lối anh kết mướp với mà là chui anh thơ anh sẵn ở anh na anh chẳng vô ở anh mà bầu chia do thiết ấy đặt cao đấy đặt thế anh em một trong được cọc trong prim say ở nát đây diêm đằng hai đằng tài anh sẽ lành hai tại anh ở sẽ lành không ai tê giờ mình sẽ lành nha là lấy bơm ra là gì mà anh mau biểu mình sùng khăn đây sùng khăn rừng lui anh chui ở tập ban lui ở đây có mót á anh có mót đấy lấy tăng tăng qua mà hơi thằng bô chi ở sát anh đang ở trăm do thiết của man anh dưới á anh à anh dưới thằng anh vô ở lên lá thứ do sao mà pon pi rồi ủ lấy đối với anh pro mót pon pi rồi rồi la men anh mình riêng lôi à riêng lôi bắn nó là cho bay rồi bắn nó trời ơi anh mình riêng lôi anh cái chỗ khăn anh mình riêng lôi nè anh chả ơn mẹ bay rồi man lâu làm phần nào với em mới chú mua chú bác không ai à tạ si á ôm tạ si à nâng ai với anh thua là chô sạch thơ xong nói anh chô không ai chứ anh quá môn cho múc anh gặp thủ bố chặt bạch ăn quát đấy gặp thủ bố mang phần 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 nha
À ba ba tao chọc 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 chọc. Mơ mơ chọc chọc. À. Ê. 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 Ba. Hay mà chích cái lông mà nó. Hả? Hay mà chích cái cái đó. Thơ ấy phụ nó ơ anh. Hả? Cái lông ơ lại vậy chích cái lông ơ lại nó phụ nó anh. Hả? Nó mà chích chọc. Anh á phơ. Hả? Nó ខ្ញុំមិនមកជីកចឡងទេមិញខ្ញុំមកគោះខ្មោចតើអាណាភើឯងមកគោះខ្មោច1200ពីណាភើមកពីណាគេទៅភើឯងមកបងពូឯងហ្នឹងអាពាក់មីអូអីអានេះចង់កាន់ពីមែនអូអាពាក់មីអូយភ្លេចពួយគួយលឹកទៅអូយអាចចង់គោះមកខ្ញុំចង់គោះអាចចង់គោះមកឡើយអាចបញ្ចុះអើខ្ញុំចង់យកសັບអើទៅបោជាយកទៅឲ្យកាប់ទេថោកពីណាអងអងបែកទៅឡាយមកឡើងមកអើអើទៅមកអើទាំងអស់គ្នាតើអូយបងប៉ែប៉ែឈប់ឈប់បងមកឈប់ក្បាលអញមកឯងមកមានតូចមកធ្វើបាបអ្នកមានធំហ្នឹងតែអាប្តីយើងគ្មានកម្លាំងតតល់ទេអូឥឡូវចេះអ្នកខ្ញុំមិនតល្អទេតែឡាញ់ពុកម្ដាយទាំងអស់គ្នាមិនយ៉ាងតណោះហើយបាទពុកបានឡើយត្រូវគ្នាវិញទៅតាអីដល់ដំណាក់កាលហ្នឹងតែខ្ញុំនិយាយធម្មតាគាត់ស្លាប់ទៅហើយឲ្យគាត់ទៅឲ្យបានសុខទៅបាទក៏បានហើយគាត់យកមកបោជាធ្វើអីទៀតតែឲ្យនៅតែទៀងទៅយ៉ាងដដែលថាពេលដែលយើងបោជាគាត់ទៅឬអតិធិធគាត់ស្អឹងគាត់សម្រាប់ទុកតង្កល់លោកកូនចៅគ្រប់បានយូរដូចតែថានឹងគាត់ទៅឲ្យកុំរំខានគាត់ទៀតណាកូនចៅឥឡូវសោះស្រួលនេះចឹងមកណាហើយបញ្ចោះគាត់នឹងហើយបញ្ចោះចៅឲ្យស៊ីមានបានព្រមទេស្រួលបញ្ចោះហើយតាខ្ញុំតាមតែប្តីខ្ញុំតែទេឥឡូវបោចឹងចឹងហើយចាណាស់ហើយជប់ឆ្លោះគ្នាទៅក្មួយគួយហើយបន្តែ2ឆ្នាំក្រោយមកលើកឡើងដុតដដែលហ៎អេនេះទៅឲ្យស្រេចទៅចុះទៅគាត់បានមើមស៊ីអរគុណច្រើនបាទរឿងកម្លាំងខ្លាំងស្អើមកចុះរកមកឆ្កងសូមមេត្តាកថាទៅទូផងដែរបាទអរគុណដល់កម្លាំងខ្លាំងនៅបន្ទប់បាយកាសសប្បាយរីករាយជូនដល់បងប្អូនបានទស្សនាកំសាន្ត